ទ្រតាសកជនជាទីគោរពនិន្នាការនៃការទុបស្កាត់កាកានឡើងអតិបររបស់ចិននៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិករបស់សារដ្ឋអាមេរិកដែលត្រូវបានស្ដែងចែងតាមរយៈការព្យាយាមកសាងក៏ដូចជាបង្កើនវប្បធម៌នៅក្នុងប្រទេសនៅក្នុងតំបន់មួយចំនួនដែលរួមមានទាំងអាស៊ានផងនោះចុះថាតាអាស៊ានមានការយល់ខឿនយ៉ាងណាខណៈដែលសារដ្ឋអាមេរិកកំពុងតែឡោមព័ទ្ធចិន សហរដ្ឋអាមេរិកនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះបានប្រឹងប្រែងយ៉ាងខ្លាំងដើម្បីទបតលទៅនឹងការកើនឡើងឥទ្ធិពលចិននៅក្នុងតំបន់ឥណ្ឌូប៉ាស៊ីហ្វិកកាលពីដើមខែគຸមខៈកងទ័ពទីក្រុងវ៉ាស៊ីនតោនសម្្រេចបានក្នុងការពង្រីកកិច្ចប្រឹងយោធាជាមួយហ្វីលីពីនដែលបានជួយប្រមឲ្យកងទ័ពអាមេរិកអាចចូលប្រើប្រាស់មូលដ្ឋានទ័ពចំនួន4បន្ទိုင်មទៀតដែលធ្វើឲ្យចំនួនមូលដ្ឋានទ័ពដែលកងទ័ពអាមេរិកអាចចូលប្រើប្រាស់បានកើនឡើងដល់9 មូលដ្ឋានទ័ពថ្មីថ្មីទាំង4នេះនឹងផ្ដល់ឲ្យទីក្រុងវ៉ាស៊ីនតោនមានភាពងាយស្រួលជាងមុននៅក្នុងការតាមដានសកម្មភាពរបស់ចិននៅជុំវិញកោះតៃវ៉ាន់និងសមុទ្រចិនខាងត្បូងកងម៉ារីនអាមេរិកក៏បានបើកមូលដ្ឋានថ្មីមួយនៅលើកោះកាមសម្រាប់កងកម្លាំងម៉ារីនជាង5000នាក់ខណៈយោធាអាមេរិកមានកម្រោងដាក់ពង្រាយយន្តហោះចម្បាំងបន្ថែមទៅកាន់ប្រទេសអូស្ត្រាលីទៀតផង តាមក្រមអ្នកវិភាកសកម្មភាពយោធាចុងក្រោយទាំងនេះបានបង្ហាញយ៉ាងច្បាស់ពីការបង្កើនវត្តមានយោធាអាមេរិកឡើងវិញនៅក្នុងតំបន់ Indo-Pacific បន្ទាប់ពីដំណាក់តំណងរវាងអាមេរិកជាមួយបណ្ដាប្រទេសនៅក្នុងតំបន់ Asia ជួបភាពរកកម្មរកកុសអំឡុងសម័យអតីតប្រធានតបតីអាមេរិកលោក Donald Trump នៅក្នុងសេចក្តីប្រកាសពីកិច្ចព្រមព្រៀងយោធារវាងអាមេរិកនិងហ្វីលីពីនมันមាននិយាយពីឈ្មោះរបស់ចិននោះទេក៏ប៉ុន្តែនៅក្នុងអំឡុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសអូស្ត្រាលីរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin កាលពីខែគំភៈក៏ឡុងទៅលោក Austin បានលើកឡើងចំចាំតែម្ដងទៅនឹងកង្វល់ដែលបានបង្ហាញក្រោយពេលដែលមានសកម្មភាពរបស់ចិននៅក្នុងតំបន់ សកម្មភាពដ៏គួរធ្ងន់ធ្ងរនៃការសម្ lots គម្រាមរបស់ចិននៅទូទាំងតំបន់ប៉ាស៊ីហ្វិកក្នុងនោះរួមមានទាំងនៅជុំវិញកោះໄតវ៉ាន់បណ្ដាប្រទេសដើមកោះនៅតំបន់ប៉ាស៊ីហ្វិកសមុទ្រចិនខាងកើតនិងសមុទ្រចិនខាងត្បូងបាននឹងកំពុងបង្កកាគម្រាមគំហែកដល់សន្តិភាពក៏ដូចជាស្ថិរភាពនៅក្នុងតំបន់លីជាកាគូបញ្ជារបស់លោកល້ອຍអូស្ទីន ក្រៅតែពីការចោះកិច្ចព្រមព្រៀងយោធាជាមួយអូស្ត្រាលីនិងហ្វីលីពីនសហរដ្ឋអាមេរិកក៏បានឈានដល់កិច្ចព្រមព្រៀងស្រដៀងគ្នានេះជាមួយកូរ៉េខាងត្បូងនិងជប៉ុនដែរដោយនៅក្នុងនោះបើតាមប្រព័ន្ធផ្សព្វផ្សាយជប៉ុនសហរដ្ឋអាមេរិកមានកម្រោងដាក់ពង្រាយមីស៊ីលរយៈចម្ងាយមធ្យមនៅលើទឹកដីជប៉ុនដើម្បីពង្រឹងសមត្ថភាពយោធារបស់ខ្លួនទាំងនៅក្នុងតំបន់សមុទ្រចិនខាងកើតនិងសមុទ្រចិនខាងត្បូង លោក Karl Thayer ដែលជាអ្នកចំណេញម្នាក់ខាងកិច្ចការតំបន់អាស៊ីអាគ្នេមកពីសាកលវិទ្យាល័យ University of New South Wales មានមូលដ្ឋាននៅក្នុងប្រទេសអូស្ត្រាលីបានកាត់សម្គាល់ថាសហរដ្ឋអាមេរិកមានហេតុផលសំខាន់ពីរនៅពីក្រោយការបង្កើនវត្តមានយោធាទីមួយនោះគឺទីក្រុង Washington ចង់ពង្រឹងទីតាំងយោធារបស់ខ្លួនឲ្យកាន់តែមានប្រសិទ្ធភាពដើម្បីដោះស្រាយជាមួយចិនក្នុងសំណុំរឿងតៃវ៉ាន់និងតំបន់ Indo-Pacific ប្រតិទី2គឺសហរដ្ឋអាមេរិកចង់ផ្ដោតការធានាឡើងវិញដល់សម្ព័ន្ធមិត្តថាសម្ព័ន្ធភាពរបស់ពួកគេជាមួយសហរដ្ឋអាមេរិកនៅតែរឹងមាំដោយតែថៃក៏ប៉ុន្តែគណៈសហរដ្ឋអាមេរិកកំពុងឡោមពတ်ចិនចំពោះបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ឬអាស៊ានគិតយ៉ាងណាវិញតើក្រុមអ្នកជំនាញមួយចំនួនរួមទាំងលោក Tiger សត្វតៃយល់ដោយគ្នាថាបណ្ដាប្រទេសភាគច្រើននៅក្នុងតំបន់សវាគមស្ងាត់ស្ងាត់ចំពោះការកើនអតិបររបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ ដោយនៅក្នុងពេលដែលចិនកំពុងព្យាយាមបង្កើនអធិបតេយ្យនៅក្នុងតំបន់ការបង្កើនវត្តមានយោធារបស់សហរដ្ឋអាមេរិកអាចនឹងទទួលបានការគ្រប់គ្រងពីបណ្ដាប្រទេសអាស៊ានមួយចំនួនជាពិសេសនោះគឺបណ្ដាប្រទេសដែលកំពុងមានចំនួនដែនទឹកជាមួយចិនតែម្ដងការសិក្សាស្រាវជ្រាវមួយធ្វើឡើងនឹងចេញផ្សាយដោយវិទ្យាស្ថាន ISIS Yourself is Hack ដែលមានមូលដ្ឋាននៅក្នុងប្រទេសសង្ហបុរីនាពេលថ្មីៗនេះបានបង្ហាញថា ការសិក្សាស្រាវជ្រាវមួយធ្វើឡើងនឹងចែងផ្សាយដោយវិជាស្ថាន Isis Yourself East Hack ដែលមានមូលដ្ឋាននៅក្នុងប្រទេសសហប្រជាជាតិណេប៉ាល់ថ្មីថ្មីនេះបានបងបង្ហាញថាអត្រាគ្រប់ត្រួតរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ស្ថិតនៅកម្រិត61%ធៀបទៅនឹងឆ្នាំ2022ដែលមានត្រឹមតែ57%ប៉ុណ្ណោះការស្វាគមន៍ការបង្កើនវត្តមានអាមេរិកក៏ត្រូវបានបងបង្ហាញដែរតាមរយៈការកើនឡើងនៃការធ្វើសហប្រតិបត្តិយុទ្ធាររួមគ្នា រ <mí> វាងសារដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅក្នុងតំបន់នៅត្រង់ចំណុចនេះដែរលោក Taylor បានបន្តថាភ្នាក់ងារនៃបណ្ដាប្រទេសអាស៊ានមានទំនោរស្វាគមដល់វត្តមានយោធាអាមេរិកនៅក្នុងតំបន់ដើម្បីធ្វើយ៉ាងណាកុំឲ្យចិនមានអំណាចលះលុបពីជាឧទាហរណ៍ក្រៅពីហ្វីលីពីនវៀតណាមដាល់ជាភ្នាក់ងារចំនួនមួយនៅក្នុងចំណោម ភ ieck ីចំនួនដានទឹកនៅក្នុងตำบลสมุทรเจ้นខាងត្បូងគឺជាប្រទេសដែលสวามคุมដោយสกัดสกัดដល់วัฒนមានយោធាอเมริกาនៅក្នុងตำบลផងនិងក៏កំពុងรักษาតំណែងតំណែងពាណិជ្ជកម្មជាមួយจันทน์ផងចំណែកไอថៃដែលជាសម្ព័ន្ធมิตรอเมริกาនិងสหบរិយគឺជាประเทศความตรគូនโยบายอเมริกาក៏มันខុសគ្នាពីเวียดนามនិងฟิลิปปินូដែរ មកយ៉ាងវិញទៀតការបង្កើនវត្តមានរបស់សារ៉ាត់អាមេរិកនៅក្នុងតំបន់ក៏មិនមែនសុទ្ធតែជារឿងអាក្រក់ទាំងអស់នោះដែរដោយវាអាចជួយរក្សាតុល្យភាពអំណាចដើម្បីកុំឲ្យមហាអំណាចមួយមានអតិពលលឿនលុបពីដែលហេតុផលនេះនឹងធ្វើឲ្យប្រទេសនៅក្នុងតំបន់កាន់តែមានលំហសេរីភាពក្នុងការទៀងយកប្រយោជន៍ពីការប្រកួតប្រជែងគ្នារវាងអាមេរិកនិងចិន គំនិតថាក្រមអ្នកវិភាគក្លាធ្លាប់បានធ្វើការសានិឋានថាការសម្្រេចចិត្តរបស់ហ្វីលីពីនដោយអនុញ្ញាតឲ្យกองទัพអាមេរិកចូលប្រើមូលដ្ឋានទ័ពរបស់ខ្លួនបន្តទៀតអាចនឹងคล้ายជាការដាក់សម្ពាធឲ្យប្រទេសអាស៊ានដទៃធ្វើដោយខ្លួននីដែរប៉ុន្តែលោក Khulin Kho ដើលជាអ្នកស្រាវជ្រាវម្នាក់អំពីវិវិជ្ជាស្ថាន SR Charotnam School of International Study ហៅកាត់ថា OSIS នៅក្នុងប្រទេសសង្ហបារីយល់ថាវាទំនងជានឹងមិនអាចទៅរួចទេ តើបាត់ពួកគេខ្លាយបង្កភាពតានតឹងហើយក៏មិនចង់ធ្វើឲ្យខូចប្រយាកររបស់ពួកគេជាមួយចិនដែលជាដៃគូពាណិជ្ជកម្មដ៏ធំសម្រាប់អាស៊ីនៅដែរអ្វីដែលពួកគេចង់បាននោះការព្យាយាមរកសាទរលយៈភាពផលប្រយាកររបស់ខ្លួននៅក្នុងការប្រកួតប្រជែងកាន់តែខ្លាំងរវាងអាមេរិកនិងចិនបានន័យថាពួកគេមិនចង់ឲ្យចិនមើលឃើញឬក៏ចាត់ទុកថាពួកគេកំពុងជួយអាមេរិកដើមបីគ្រប់ក្រងចិននោះឡើយ វិទ្យាស្ថានឧបធម្មដោយភិសជ្ជៈពើកំពឡាំងវឹកពិសាវឹកបង្កាន់ធម្មពលជំនួយការចងចាំបនសាភៀបស្រវង